Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah, ketengah ini lần som sot ompi reung Ya'juj Ma'juj. Dal Ya'juj Ma'juj ni chi alamat 1. ក្នុងចំណោមអលមាត់ធំធំនៃតន្តកិយាមាត់ដែលធំធំនេះគឺមានអលមាត់យ៉ាយុយម៉ាយុយនេះឯងសំនួរសួរថាតើយ៉ាយុយម៉ាយុយនេះគឺជាអ្វីចឹងយ៉ាយុយម៉ាយុយនេះគឺអលមាមានការលើកឡើងថាវាជាឈ្មោះរបស់មនុស្សមិនមែនដូចជាការលើកឡើងអ្នកខ្លះក៏ថាយ៉ាយុយម៉ាយុយនេះជាដង្កូវឬក៏ជាសត្វអ្វីមួយផ្សេងឬក៏ជាសារធាតុអ្វីមួយផ្សេងមិនមែនទេគឺជាមនុស្សយ៉ាយុយម៉ាយុយនេះប៉ុន្តែមានអ្នកខ្លះអានថាយ៉ាយុយម៉ាយ
គឺដល់អល់ឡោះនឹងបញ្ចេញយ៉ាយយុជមកហើយយ៉ាយយុជមកយុជនេះគឺធាតដើមរបស់វាគឺជាមនុស្សដែលជាកូនចៅរបស់អាដាមនិងមីហាវ៉ាអាឡៃហ៊ីមអាឡៃហ៊ីមអាសសាឡាមអញ្ចឹងមានន័យថាជាមនុស្សណាមិនមែនជាអ្វីមួយផ្សេងទេដែលយើងឃើញថាផ្ខតានោះគឺតែគឺជាមនុស្សតែម្ដង ហើយវានឹងមានចំនួនយ៉ាងម៉េចយ៉ាងម៉េចអានឹងគឺមានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលុល្លោះសល្លល្លាហុអាឡៃហិវ៉ាសសាឡាមហើយតើវានឹងចេញមកនៅពេលណាគឺយើងមិនដាច់ដឹកបានទេក៏ប៉ុន្តែសូម្បីតែគម្ពីរអល់កុរអានក៏មានបញ្ជាក់អំពីយ៉ាយយុជមយុជហើយនឹងហាឌីសនប៊ីយើងមូហាម៉ាត់សល្លល្លាហុអាឡៃហិវ៉ាសសាឡាមក៏បញ្ជាក់អំពីយ៉ាយយុជមយុជផងដែរនៅក្នុងហាឌីសមួយដែលនាំមកដោយអាប់ឌុលឡោះអ៊
Jeng Abdullah ibnu Amr kata kata banlu Rasulullah SAW luk bami prasatha anna ya'juja wa ma'juja min waladi Adam wa annahum law ursilu ila an-nasi la afsadu 'alaihim ma'ajishahum wa la yamuta minhum ahadun illa taraka min zurriyatihi alfan fasaida. Jeng hadis ini min bejak nak nong manhah ma'bud fi tartib musnad qalayisi kือ min bejak tadi hadis dal trom trou pet prakot nah ya'juj ma'juj kือ chi kon chau robos Adam mean chi manuh lok hai puok ke prosen ba mean ni puok ya'juj ma'juj ni na prosen ba ke banchun mok kan manuh na akhir zaman to ni kือ nung vie bamplang ka roh rian mean chivit robos manuh tang ah ot mean tok sakdai sok oy te vi chi fitnah muay wa la yamuta minhum ahadun hai muay muay knong chomnom ya'juj ma'juj ni vi nung mon tuan slap te lek leng ta vi bansal tok kon chau robos vi nung alfan fasaidan rob pon neak lang ni men kon tik tuoj ni muay kon rob pon neak bansal tok no puoj pung bos vi chang men ni tha chran na ya'juj ma'juj ni chang ban chi chah chah vi mon kot cerita kot ngei vi rieng bawat chang na kot tha chran duik ta kau ta dal kalai na si sai sai ta ot tae mdon thiet bot robos vi keu doch neh men ko pantae vi mon men chi ta kau te chi manuh pantae chran ta dal kalai na chot phum na keu si tik si khti ta ot vi chran pek hai ba choh tuk samot phak os leing ot men sal te chang vi fitna thom na vi fitna thom men te hai sifat robos ya'juj ma'juj jeung khoeng tha Nabi SAW salam ban rumlek ampi sifat robos ya'juj ma'juj keu phneik ve toj toj hai chromoh phneik ko toj chromoh ko toj hai sak rieng krohom hai aradil wujuh me nei tha teteng mok ve ne thom thom me nei tha mok ta paet ka anna wujuhahum al majanul al mutraqah ala syaqlil turki turki wa alwanihim mean ni tha mok bo vi nung keu ta paet thom thom priep ban doy chi a khael khael la ke pya samrap ru ka khael la ke kan samrap ka pi sangkream samrap kap dao ko ay doy jeung khoeng tha
មូលមូលដែលគេកាន់ដៃមួយចំហៀងដែរមួយចំហៀងគេកាន់ដាវនោះណាអានឹងខែលហើយប្រៀបបានដូចមុខរបស់វានេះប្រៀបបានដូចជាខែលដែលត្រូវគេដំនឹងញញួរមានន័យថាវាតប៉ែតអញ្ចឹងយើងឃើញថាសិហ្វាតរបស់គាត់នេះគឺផ្នែកវាតូចជំមុះក៏តូចសក់រាងព្រឿងព្រឿងមុខធំតប៉ែតអាឡាអេសកាលីទុរគីវ៉ាល់វ៉ានអាឡាទុរគីវ៉ាល់វ៉ានីហីគេថាប្រៀបបានដូចជារំបងមុខវានេះណាប្រៀបបានដូចជាជនជាតិទុរ មួយហើយនឹងសម្បល់នឹងក៏ប្រហាក់ប្រហែលនឹងដែរអញ្ចឹងនេះគឺជាសិហ្វាតមួយដែលមានបញ្ជាក់នៅក្នុងហាទីសរបស់នប៊ីយើងមូហាម៉ាត់សាឡាមព្រោះយើងអត់ទាន់ឃើញដូចគ្នាព្រោះយ៉ាយយុញមួយយុញនឹងអាគិតហ្សាម៉ាន់តែយើងអត់ដឹងថាពេលណាដែលអល់ឡោះជាម្ចាស់បញ្ចេញមកទេហើយមានដាលលបញ្ជាក់ទាំងអស់អំពីគម្ពីរអល់កូរ៉ានយើងឃើញថាអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាកាហ្វីដែលយើងសូត្រជាប្រចាំរៀងរាល់ថ្ងៃ
98 ke 99 គឺបន្ទូររបស់អល់ឡោះថាហត្តាអ៊ីザបាឡាបៃណាសដៃនវ៉ាយដមីនឌូនីហ៊ីម៉ាកោម៉ាឡាយកាឌូណាយហ្វកហ៊ូណាកោឡាចឹងវាតកតងនឹងហ្សុលកណៃនដែលយើងដឹងថាហ្សុលកណៃននេះគឺមានការគិលអ៊ូឡាម៉ាថាគាត់ជារ៉ាសូលមិនមែនជារ៉ាសូលទេគាត់ជានប៊ីឬក៏គាត់ជាគេហៅថាស៊ីហ្វាត់ដែលបុគ្គលដែលអល់ឡោះឲ្យមូជីសាត់ចេះហោះចេះហើអីទាំងអស់គឺហ្សុលកណៃនេះឯងជារយលុនសលេះជាបុគ្គលដែលល្អហើយនេះបងគេហៅថានាំនៅប្រការល្អដល់មនុស្សអញ្ចឹងហ្សុលកណៃនេះហើយជាអ្នកដែលធ្វើរនាំងបាំងយ៉ាយុជមកយុជជាយើងមើលដំណើររឿងរបស់វាអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថានៅពេលដែលហ្សុលកណៃបានទៅដល់ជ្រលងភ្នំពីរចន្លោះភ្នំណាគាត់បានឃើញមនុស្សមកក្រុមនៅខាងមុខភ្នំហ្នឹងឡាយកាឌូណាយ៉ហ្វកហ៊ូណាកោឡាអញ្ចឹងមនុស្សមកក្រុមដែលនៅទីនោះនោះស្ទើរតែមិនយល់ភាសារបស់ហ្សុលកណៃមានន័យថាហាក់បីដូចជាមនុស្សនៅក្រៅតំបន់មួយដែលអត់ចង់យល់ភាសារបស់ហ្សុលកណៃនឹងឯងពេលនោះកលូយ៉ាហ្សុលកណៃពេលនោះពួកគេបាននិយាយមកកាន់ហ្សុលកណៃថាអិនយ៉ាយូជាវម៉ាយូជាមុហ្វស៊ីឌូណាហ្វិលអរពិតប្រាកដណាស់យើយូជម៉ាយូជនេះគឺជាអ្នកដែលបំផ្លាញបង្កវិនិច្ឆ័យកម្មនៅលើផែនដីនេះព្រោះពួកគេនៅជាប់នឹងយ៉ាយូជម៉ាយូជនឹងឯងហ្វាហលណយ៉ាលូឡាកខរជានអាឡាអន្តយ៉ាលាបៃណាណាវបៃណហ៊ុមសដាជាងអ្នកដែលនៅភូមិស្រុកនោះបាននិយាយទៅកាន់ហ្សុលកណៃថាតើយើងសូមឲ្យអ្នកឯងជួយប៉ុន្តែយើងផ្ដល់ជារង្វាន់ឬក៏ផ្ដល់ជាឈ្នួលសម្រាប់អ្នកឯងដើម្បីឲ្យអ្នកឯងធ្វើរនាំងបាំងរវាងយើងនិងយ៉ាយុជម៉ាយុជកុំឲ្យមកព្រោះតកាលណាមកគឺវិនាសអស់កាលាម៉ាមកានីហ្វីហ៊ីរ៉ាប់ប៊ីខ ير ុនហ្វាអ៊ីនូនីប៊ីកូវាទីនអាចអល់បៃណាគុំវ៉ាបៃណហុំរ៉ាដម៉ាអញ្ចឹងហ្សុលកណៃបានឆ្លើយទៅតាមសំណូមពររបស់អ្នកដែលក្រុមអ្នកដែលសុំហ្នឹងណាមនុស្សដែលរស់នៅទីនោះសុំគាត់អញ្ចឹងគាត់ថាអ្វីដែលអល់ឡោះជាម្ចាស់ដែលជាម្ចាស់របស់ខ្ញុំនេះឲ្យមកខ្ញុំនេះណាវាល្អជាងអ្វីដែលថាដែលអ្នកឯងចង់ជួយខ្ញុំនោះមានតែចង់ជួយដើម្បីឲ្យធ្វើរនាំងបាំងយ៉ាយុយម៉ាយុយនេះណាជាងអល់ឡោះឲ្យគាត់នេះវាល្អជាងនឹងច្រើនណារីស្គីឬក៏ផលអ្វីៗដែលអល់ឡោះឲ្យនឹងគឺច្រើនអញ្ចឹងមានន័យថាគាត់អត់ពឹងអានឹងទេគាត់ត្រូវការនឹងទេហ្វាអ៊ីនូនីប៊ីកូវាទីនប៉ុន្តែអ្នកទាំងអស់គ្នាត្រូវជួយខ្ញុំចង់និយាយថាគាត់នឹងជួយធ្វើតែគាត់ត្រូវតែចូលរួមជាមួយអ្នកភូមិដែរត្រូវតែជួយគាត់អាយ៉ាល់បៃណាគុំវ៉ាបៃណាហុំរ៉ាដម៉ាខ្ញុំនឹងធ្វើរនាំងឬក៏បាំងភ្នំហ្នឹងចន្លោះពីភ្នំមួយទៅភ្នំមួយគឺដាក់បាំងរនាំងដើម្បីកុំឲ្យយ៉ាយុយមកយុយមកប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចូលរួមជួយខ្ញុំអញ្ចឹងក៏ចាប់ផ្ដើមធ្វើអាតូនីซูบរ៉ាซูบរ៉ាលហាឌីឌីហតាអ៊ីザសាវ៉ាបៃណាសដហ្វៃនីកលំហ្វូគូអញ្ចឹងគាត់ក៏ចាប់ផ្ដើមធ្វើហើយគាត់ប្រាប់ថាឲ្យជួយជញ្ជូនដែកផ្ទាំងផ្ទាំងមកស្លឹកមកស្លឹកហ្នឹងណាជួយជញ្ជូនឲ្យគាត់មកព្រោះគាត់យកទៅដាក់អាចន្លោះភ្នំនឹងកោទៅនឹងឲ្យវាពេញដើម្បីកុំឲ្យផ្លូវនឹងយ៉ាយុយមកយុយមកបាទអីហ៎អញ្ចឹងគាត់ថាឲ្យជួយជូនដាក់ឲ្យគាត់មកដល់ទៅពេលដាក់ពេញហើយពេញចន្លោះភ្នំទាំងពីរហើយនេះណាគាត់ថាអ៊ុនហ្វូគូចូលអ្នកទាំងអស់គ្នាដុតភ្លើងដុតនឹងម៉េចហាតាអ៊ីザយ៉ាឡាហ៊ូណារ៉ារហូតដល់ធ្វើឲ្យអាដែកដែលគេហៅថាដែកដែលដុតនឹងគឺគាត់ចង់យកអាដែកដែលដុតនឹងអាទឹកដែកដែលដុតហើយនឹងវាទៅជារលាយហើយនឹងយកទៅចាក់ទៅលើអាដែកហ្នឹងដើម្បីឲ្យវាคลายទៅជាប់គ្នាដូចយើងហៅថាផ្សារអញ្ចឹងណាពីមុនប្រាប់ថាដុតអញ្ចឹង
atuni ufriq alaihi qatra chang pe da ve dot pu ne phum nom ne dot hai hai khlai te chi rolei te chi tung dai chi somno hai nu ko yo ko tha ao yo ma kat yo te chak ta ma dai da ko riem manh mai ning ve te chi chin chiang muay pi phnom muay te phnom muay chang ya yuj ma yuj ma ban te chang kot ko ban thveu chang hai ne phum ko chou ruom ko ka te chi chin chiang roneang bang bang ya yuj ma yuj ning ai فَمَسْتَطَعُوا أَنْ يَظْهَرُوهُ وَمَسْتَطَعُوا لَهُ نَقْبَةَ Chẳng Pua dạy dụng mà dụng này nâng mình ai rùm lông phụ nông nâng bàn mà tì Mình ai chá lông cắt rồi nâng bàn mà tì Hai pua viết có mình ai chó tùm lúc đại nâng bàn đại Chẳng là ní cửa quay đó lo bàn đồng lực bạc Thẳng cứ Rồi nâng ní cứ dạy Dù có rồi nâng chỉ nhận đại chô rùm Thư قال هذا رحمة من ربي فإذا جاء وعد ربي جعله دكا وكان وعد ربي حقا قد بان بنت براب نكرم من نبوم نتها تبقى هني كيف رحمة أم بي مجاه ربك نيوم من أجل كري ميتا دعو الله جي مجاه أو يين تفو كاوت دعو كم لان بو لان دعو كبار دعو بي جو روم تفو بد بان جا يوي مأي نجي كري ميتا موي رسن بد من بان تكي بي نسا تان بي نو مملي فإذا جاء وعد ربي جعله دكا ក៏ប៉ុន្តែនៅពេលណាដែលការសន្យារបស់ម្ចាស់ខ្ញុំបានមកដល់មានន័យថាម្ចាស់មនុស្សទាំងអស់ហ្នឹងណាបានមកដល់យ៉ាអាឡាហូដកាគឺអរណាំងនេះនឹងត្រូវជារលាយមកហើយអល់ឡោះឲ្យវាមកហើយឃើញទេវកានវ៉ាឌូរ៉ប៊ីហកហើយការសន្យារបស់ម្ចាស់របស់យើងគឺពិតប្រាកដមានន័យថាដល់ពេលដែលអល់ឡោះជាម្ចាស់ឲ្យរណាំងនេះលោកបើកនៅថ្ងៃណាគឺជាតិនដឺដែលយ៉ាយយុយមកយុយចេញមកហើយ នេះគឺជាអ្វីដែលហ្សុលកុរណេនបានប្រាប់ដែលជាបន្ទូររបស់អល់ឡោះប្រាប់ទៅលើក្រុមដែលគាត់បានធ្វើរនាំងបាំងនេះសម្រាប់អ្នកភូមិនឹងអញ្ចឹងមានន័យថាវាជារឿងពិតដែលអល់ឡោះជាម្ចាស់បញ្ជាក់នៅក្នុងកូរ៉ានហើយដល់ពេលវេលាមួយវានឹងរបើកហើយអាចរនាំងនេះតែពេលវេលាណានោះគ្មាននរណាមួយអាចដឹងបានទេព្រោះវាជាហ្វីតណាស់មួយធំណាស់ក្នុងចំណោមបណ្ដាហ្វីតណាស់ទាំងអស់ដែលយល់ថាធំហើយអាចយុយមកយុយជារឿងមួយធំផ្សេងទៀត យើងធ្លាប់ឮព័ត៌មានដែលតវ៉ាក់តនិយាយតតគ្នាថាយ៉ាយយុយមកយុយសពថ្ងៃនេះវាកំពុងតែកេះភ្នំអោះកេះភ្នំអីកេះជើងមេឃជិតធ្លាយហើយអានឹងក៏និយាយតទៅគាត់ថាជិតធ្លាយហើយដល់ពេលថ្ងៃគេយ៉ាមិនមកធ្លាយចេញមកហ្មងតែនៅក្នុងផ្ទះតាំងវាអត់អញ្ចឹងវាអត់អញ្ចឹងទេមិនដឹងថាគាត់បានមូលដ្ឋានពីណាមកថាវាកំពុងតែកេះភ្នំម្ដងបន្តិចម្ដងអត់តែភ្នំចេះជើងមេឃ វិញនៅខាងក្រៅមេឃនៅក្នុងក្រៅមេឃនៅខាងណាទេឋានពិតពិតគឺនៅនឹងឌុនយ៉ានេះតែយើងអាចដឹងកន្លែងណាទេគ្មាននរណាមួយដឹងថាយ៉ាយយុញមកយុញនៅកន្លែងណាទេព្រោះវានៅក្នុងរនាំងដែលបិទបាំងដោយអល់ឡោះជាម្ចាស់តាមរយៈហ្សុលកុរណេនិងអ្នកភូមិនៅតំបន់នោះជាអ្នកធ្វើបាត់ឯងដល់ពេលគឺមកហ្នឹងមិនដឹងមកពីខាងណាទេតែនេះគឺជាអ្វីដែលមានបញ្ជាក់នៅក្នុងកូរ៉ានហើយផ្ោះតាំងដែលបង្ហាញអំពីសុណនះរបស់នប៊ីយើងមូហ
Nabi. Ampi Abi Sufyan Ampi Zainab binti Jahshin kata, "Anna Rasulullah sallallahu alaihi wasallam dakhala 'alaiha yawman fazi'an yaqul." Ceng Zainab binti Jahshin ki pepun robah kot. Pun ban Nabi jeung Muhammad sallallahu alaihi wasallam kata, "Ngai muai Rasulullah chol ma chuop kot hai kot phai men ten mong ko tha vi mien aram kot phai Rasul." Kata, "La ilaha illallah." Mien te mecah seing da trơ korop pun bakot mien te Allah. Wailun lil arabi min syarrin qad iqtaraba. Mien nei tha bina sa hai blok dom chun chit arab ni. Ampi praka akrak muoy da vi nang chit ma dol hai. Kon ye prab pun kot cha. Futihal yaumu min radmin ya'juj wa ma'juj mithlu hadhihi wa halqa bi isba'aihi al ibham wal lati tali. Mien nei tha kot chap ram ye tha គេ នឹង ថ្ងៃ ណា មួយ នឹង ត្រូវ គេ បើក បើក អី គឺ បើក រណាំង រដ្ឋមាន នេះ គឺ រណាំង ដែល ហ្សុល កូរ៉ាន ជាមួយ អ្នក ភូមិ បាន ធ្វើ ហ្នឹង អញ្ចឹង បើក រណាំង យ៉ាយូច ម៉ាយូច ហើយ នប៊ី ថា វា ប្រៀប បាន ដូច ជា នេះ ដៃ របស់ គាត់ ក៏ ធ្វើ ចាស់ ដូច ជា កង ចាស់ ដល់ វា បើក មក គឺ វា ចេញ មក ហើយ កាលាត ហ្សៃណាប binti Jahshin ពេល នេះ ប្រពន្ធ របស់ គាត់ បាន សួរ ទៅ រ៉ាស៊ូល សាឡាម ថា ហ្វាកុលទុ ខ្ញុំ ក៏ បាន និយាយ ថា យ៉ា រ៉ាស៊ូលឡោះ Aw Rasulullah Allah. Afanuhliku wa fina salihun. Ta jeung nang trou bina sae bina da bina sa ru
បើក្នុងចំណោមពួកយើងនេះជាអ្នកដែលធ្វើល្អដែរហ្នឹងមិនអ្នកធ្វើអាក្រក់ណាចង់និយាយថាសិតតែអ្នកធ្វើល្អដែរហ្នឹងឬតើអល់ឡោះវិនាសាទេឬក៏អត់កូលាណាមនប៊ីថាពិតវិនាសាអ៊ីហ្សាកាសូរលខបធនៅពេលណាដែលអំពើអាក្រក់ទង្វើម៉ាក់ស៊ីនវាច្រើនទៅច្រើនទៅហ្នឹងដល់ពេលវេលាអញ្ចឹងមានន័យថាកាលណាដែលអខិសមន្តអំពើម៉ាក់ស៊ីនវាច្រើនទៅច្រើនទៅហ្នឹងគឺដល់ពេលវេលាមួយដែលអល់ឡោះជាម្ចាស់កំណត់ឲ្យយ៉ាយុយមកយុយចេញមកហើយអញ្ចឹងមិនអាចថារេលិនសណៈធ្វើល្អប៉ុន្តែអំពើម៉ាក់សៀនហ្នឹងក៏វាគ្របដណ្ដប់លើនឹងដែរអញ្ចឹងតែមកគឺត្រូវទាំងអស់ហ្នឹងឯងបើលើគឺបើលើទាំងអស់ហ្នឹងឯងអញ្ចឹងនេះគឺជាហេតុណាស់មួយយ៉ាងធំដែលហាដីសនេះគឺមានបញ្ជាក់នៅក្នុងគីតាប៊ូខារីហើយនឹងគីតាមូស្លីមជាហាដីសដែលសហីដែលយកអំពីហេតុណាស់សម្រាប់ថ្ងៃកិយាម៉ាត់ហាដីសមួយទៀតនប៊ីយើងមូហាម៉ាត់សុសឡាមលោកបានរំលឹកថានៅពេលដែលធម្មតាអ៊ីសាអាឡៃសាឡាមគាត់ថាសម័យនីមួយៗដែលតន្ទឹកកិយាម៉ាត់ធំនេះណាកាលណាវាកើតឡើងដោយយើងបានរំលឹកគ្នាគឺវាឡើងមួយហើយមួយទៀតមួយហើយមួយតនេះរហូតដល់ចប់ដល់ថ្ងៃកិយាម៉ាត់តែម្ដងអញ្ចឹងពេលដែលយើងរំលឹកអំពីអ៊ីសាអាឡៃសាឡាមអ៊ីសាបានសម្លាប់ដាយ៉លហើយប៉ុន្តែអ៊ីសានៅតនសម័យយ៉ាយុយម៉ាយុយនេះហ្វីតណាស់ធំកើតឡើងមួយទៀតជួយយើងមើលហាទេសមួយដែលរាយការណ៍ដោយណាវ៉ាសអ៊ីប៊នូសាម៉ានរ៉ាឌីយ៉ាឡោះអាន់ហូនៅវត្តអ៊ីប៊ន សាម៉ានគាត់បាននិយាយក៏បានរំលឹកហាដីសមួយដែលគាត់លើពីរ៉ូសឡាមវ៉ាហ្វីហ៊ីហើយនៅក្នុងហាដីសនោះគឺរំលឹកដោយសារហាដីសនេះវិញក្នុងឧលម៉ាដកស្រង់មកគឺចំណុចដែលតាក់ទងនឹងយ៉ាយុយម៉ាយុយអ៊ីដាអូហឡឡោះអលៃសាអាននីកតអខ្រាជទូអ៊ីបាដានលីឡាយូដានីនលីអាហាដិនប៊ីគីតាលីហឹមពេលនោះអល់ឡោះជាម្ចាស់បានវ៉ាហ៊ីឲ្យអ៊ីសាអាឡៃសាឡាមហាដីសនេះមានរំលឹកគេណាហាដីសនេះសហីនៅគីតាបមូស្លីមថាអល់ឡោះវ៉ាហ៊ីអ៊ីសាអាឡៃសាឡាមថាអាយើងនឹងបញ្ចេញបំរើរបស់យើងមួយក្រុមដែលគ្មានអ្នកណាមួយអាចធ្វើឈ្នះវាទេមានន័យថាមិនអាចតទល់ជាមួយទល់មុខជាមួយវាធ្វើសង្គ្រាមជាមួយបានទេហ្វាហារីសអ៊ីបាឌីអ៊ីឡាទូរជាងអល់ឡោះបានបញ្ជាមកអ៊ីសាអាឡៃសាឡាមថាចូលអ្នកជំនះបំរើរបស់ខ្ញុំបងយើងនេះឲ្យទៅកាន់តំបន់ភ្នំទូរស៊ីណាតវាយ៉ាប់អសុលឡោះយ៉ាយុយយ៉ាម៉ាយុយពេលនេះអល់ឡោះជាម្ចាស់បានបញ្ចេញយ៉ាយុយម៉ាយុយមកវ៉ាហុំមីងគុលលីហាដាប៊ីនយ៉ាន់ស៊ីលូនមានន័យថារលរលម្នាក់ម្នាក់នេះណារលរលយ៉ាយុយមកក្បាលមកក្បាលនេះណាគឺវានៅចេញពីតំបន់ខ្ពស់មកគឺវាហូរមកដូចទឹកចឹងចេញមកមកដូចសម្ោចហូរចេញមកចឹងមកមានន័យថាប្រឡែងមកគឺមកមកហ្នឹងដូចយើងប្រៀបធៀបថាដូចជាសម្ោចដែលចេញពីរន្ធមកគឺវាចុះមកអាដីទំនាបណាតើវាលឿនយ៉ាងម៉េចfayamurru ulaika awailihim ala buhayrah qabriyah fayashrabuna ma fiha wa yamurru akhiruhum fayaqulu laqad kana bihadha murrahma murrata muratin ma murati murati ma'in មានន័យថាអាក្បាលវងនឹងណាពេលដែលវាឆ្លងកាត់សមុទ្រណាមួយវាផឹកគ្មានសល់ទេទឹកសមុទ្រណាដល់ឡាក្រោយវងមកដល់នឹងវាអស់ហើយប៉ិនពួកវានិយាយថាទឹកហ្នឹងទឹកប្រៃតែពីមុនហ្នឹងទឹកប្រៃចង់និយាយថាប្រៃអាសាបឯងគឺគាត់ជំនួសបានទាំងអស់ឲ្យមានសល់វាច្រើនឃើញទេបើយុះសរុណាប៊ីយុលឡោះអ៊ីសាវអស្ហាប៊ីហាតាយកូនរ៉ាសុសោរីលីអាហាឌីមខៃរ៉ាន់មីនមីអតិឌីណាតលីអាហាឌីគុមុលយោដល់ពេលវាច្រើនចឹងពេលនេះវាទៅជាពតនៅពីអ៊ីសាអាឡៃសាឡាមនៅអ្នកដែលមានជំនឿជាមួយនៅពីអ៊ីសាអាឡៃសាឡាមនៅភ្នំស៊ីទូស៊ីណាត់ឃើញទេពេលនោះរហូតដល់នៅពីអ៊ីសាអាឡៃសាឡាមក៏មិនដឹងធ្វើមិនកើតហើយគេហៅថារបស់របរដែលលក់ហ្នឹងថ្លៃរហូតដល់ក្បាលគោមួយល្អជាងឬក៏វាថ្លៃជាង100ឌីណាតសម្រាប់អ្នកទាំងអស់គ្នានៅពេលវេថ្ងៃនេះមានន័យថានៅពីនិយាយពេលនោះណាបើក្បាលគោកាលមុនវាតម្លៃប៉ុន្មានអញ្ចឹងសម័យនោះក្បាលគោរហូតដល់វាអត់មានកន្លែងទិញអត់មានកន្លែងទិញដូរទេរហូតដល់100ឌីណាតនេះថ្លៃលុយឌីណាតលុយមាសណាមិនតិចតម្លឹងទេ100ឌីណាតនេះគ្រាន់តែ20ឌីណាតហ្នឹងគឺពីតម្លឹង 3G ហើយចុះតម្រាំ100ឌីណាតថ្លៃអញ្ចឹងចង់និយាយថារបស់នេះវាឡើងថ្លៃដោយសារមិនដឹងតើណារួចព្រោះអីណែយ៉ាយុយមកយុយនៅពេញនឹងអស់ហ្វេតណាស់មួយទៀតសម្រាប់នប៊ីអ៊ីសាអ៊ីសឡាមហើយនឹងអ្នកដែលមានជំនឿនឹងលោកហ្វាយារ៉ាប៊ូអ៊ីឡឡោះអ៊ីសាវអស្ហាប៊ូ
ពេលនឹងអល់ឡោះពេលនឹងនប៊ីអ៊ីសាអ៊ីសឡាមជាអ្នកដែលមានជំនឿនឹងនប៊ីអ៊ីសាអ៊ីសឡាមសុំពីអល់ឡោះជាម្ចាស់សុំឲ្យជួយពួកអល់ឡោះធ្វើម៉េចបើពេញអស់ហើយហ្វាយូរ៉ស៊ីលឡោះអាឡៃហ៊ីមអាហ្គាហ្វាហ្វីរ៊ីកាប៊ីហ៊ីមម៉ានាអាហ្គាហ្វានេះគឺអ៊ុលម៉ាបកស្រាយថាវាជាតកូវមួយមួយក្បាលមួយក្បាលអល់ឡោះបានបញ្ជូនតកូវមួយក្បាលមួយក្បាលមកទុំលើកកវាទាំងអស់យ៉ាយូចមកយូចفَيُصْبِحُونَ فَرَسًا كَمَوْتِ نَفْسٍ وَاحِدَةٍ ចឹងអាតកោនឹងខំតកោស្លាប់ទាំងអស់ជួយមួយខំមួយមួយខំមួយនេះប្រៀបបានដូចជាការស្លាប់រូបរាងតែមួយមានតែខំទៅគឺស្លាប់រាងនៃខ្លួនស្លាប់ទាំងអស់មកអីហ៎ ثم يحبطون نبي الله عيسى وأصحابه إلى الأرض ពេលហ្នឹងនបីអ៊ីសាហើយនឹងអ្នកដែលមានជំនឿនឹងគាត់ក៏ចុះពីលើភ្នំមកមកដីវិញមកក្រោមفلا يجد في الارض موضع شبر الا ملأه زهمهم ونتنهم ចឹងដល់តែចុះមកដីនេះដើរទៅណាក៏ដើររួចដែរពួកកលែងណាក៏មានមួយយ៉ាត់មួយចង្អាមមួយយ៉ាត់មួយយ៉ាយួយមួយយួយមួយទាំងអស់វេទនាមួយទៀតកាន់តែលំបាកទៅណាក៏រួចដែរសឹងមួយយ៉ាត់វាទាំងអស់ចុះមិនច្រើនفيرغب نبي الله عيسى واصحابه الى الله ចឹងនប៊ីអ៊ីសាហើយនឹងអ្នកដែលមានជំនឿសុំពីអល់ឡោះទៀតឲ្យជួយ فيرسل الله طيرا كأعناق البخت فتحملهم فتطرحهم حيث شاء الله ចឹងអល់ឡោះក៏បានបញ្ជូនសត្វសត្វស្លាប់ដែលកកករបស់វានឹងប្រៀបបានដូចជាសត្វអូតវាធំធំវាខ្ពស់កវានេះណាហើយមកពំយកអាយយុយមកយុយនឹងយកទៅបាត់នឹងទៅបោះចោលណាទេនៅអ្វីកន្លែងណាដែលអត់ចាំក៏អស់យយុយមកយុយទៅអញ្ចឹងយើងសរុបសេចក្តីមិនតេតទៅនឹងយយុយមកយុយនេះយើងឃើញថាវាវិធនាធំប៉ុន្តែដំណើរការដែលអល់ឡោះជាម្ចាស់បានរំដោះនប៊ីអល់ឡោះអាដាមគឺជាការងាយស្រួលប្រសិនបើយើងគិតថាអ្វីដែលអល់ឡោះបានរំលឹកថាបើណាហើយមកច្បាំងជាមួយយយុយមកយុយក៏ទុកក៏រួចដែរវាច្រើនក៏ប៉ុន្តែសម្រាប់អល់ឡោះជាម្ចាស់មកខ្លុករបស់អល់ឡោះអល់ឡោះធ្វើតែអល់ឡោះគាត់ថាគុនហ្វៃយ៉ាគុនគ្រាន់តែកើតភ្លាមចឹងឲ្យតកើមកទុំកកទាំងអស់ឲ្យស្លាប់ខំមួយងាប់ទាំងអស់ឃើញទេចឹងទាំងអស់នេះគឺចង់បង្ហាញអំពីគុណរបស់របស់អល់ឡោះសុបហានតាឡាផងហើយនឹងហ្វីតណាស់ដែលវានឹងកើតឡើងសម្រាប់អាខិរហ្សាម៉ាននេះផងដែលវាជាហ្វីតណាស់មួយធំណាចឹងទៀមទីឲ្យអ្នកដែលមានជំនឿនឹងគឺមានន័យថាដល់ដំណាក់កាលណាក៏ដោយឲ្យតែយើងមានជំនឿយើងត្រូវតែប្រឹងប្រែងធ្វើឲ្យដែរជាកាតព្វកិច្ចរបស់ខ្លួនទោះបីជួបនឹងយ៉ាយួយមកយួយដោយអ្វីដែលនៅពីអ៊ីសាអ្នកមានជំនឿក៏ត្រូវអល់ឡោះការពារដែរប៉ុន្តែផ្ទុយទៅវិញសម្រាប់អ្នកដែលអត់មានជំនឿទោះបីនៅក្នុងកលៈទេសៈណាក៏ដោយក៏មិនមានអ្នកដែលការពារដែរគឺគ្មានអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលការពារទេអញ្ចឹងនេះគឺជាផុសតាងដែលយើងឃើញថាមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានឬក៏ហាឌីសរបស់នប៊ីយើងមូហាម៉ាឌុនសុសឡាមជុំវិញយ៉ាយុយមកយុយនេះគឺជារឿងពិតហើយវាជាវេទនាមួយក្នុងចំណោមបណ្ដាវេទនាធំធំផ្សេងផ្សេងទៀតដែលអល់ឡោះជាម្ចាស់នឹងបង្កើតឲ្យមានសម្រាប់សាឡបងអូម៉ាត់របស់អល់ឡោះជាម្ចាស់អូម៉ាត់របស់បណ្ដារ៉ូសូលជាពិសេសគឺរ៉ូសូលមូហាម៉ាត់ចុងក្រោយនេះដែលជាខ្ញុំបំរើរបស់អល់ឡោះគ្រប់រូបចឹងគ្មានពេលវេលាណាមួយដែលមនុស្សមិនឋិតនៅក្នុងការសាឡបងរបស់អល់ឡោះទេចឹងទៀមទីឲ្យអ្នកមានជំនឿនេះគឺត្រូវដឹងថាយើងស្ថិតនៅក្នុងការសាក់លបងរបស់អល់ឡោះប៉ុន្តែអ្វីដែលបានជោគជ័យលុះត្រាតែយើងប្រឹងប្រែងធ្វើអ៊ីបាដាទៅទោះបីអល់ឡោះសាក់លបងឲ្យយើងជួបអ្វីក៏ដោយរក្សាការធ្វើអ៊ីបាដាឲ្យចប់គឺមានអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកការពារចា៎លន់សុំរំលឹកតកតូននឹងអាឡាម៉ាត់នេះគឺប៉ុណ្្នេះហើយយើងបន្តទៅពេលក្រោយទៀតអ៊ីនសាអល់ឡោះគឺយើងនៅមានអាឡាម៉ាត់តកតូននឹងការគេហៅអីពធនីស្រោបចំនួន3កន្លែងហើយតកតងនឹងថ្ងៃរះពីទិសខាងលិចមកវិញក៏អាឡាម៉ាត់ធំធំដែរហើយតកតងនឹងសัตว์ដីមួយដែលវានឹងផុសនៅតំបន់ចិត្តមកាស់ចិត្តកាវះតែម្ដងក៏អាឡាម៉ាត់ធំដែរហើយចុងក្រោយគឺអណារភ្លើងដែលវានឹងគៀមនុស្សពីតំបន់ប្រទេសយ៉ាម៉ែននេះគឺមកកាន់បដងម៉ាសាតហើយអ្នកណាហើយនឹងទៅទាំងគឺត្រូវឆេះទាំងអស់ឲ្យមានសល់ទេជាងទាំងអស់នេះអ៊ីនសាអល់ឡោះគឺយើងនឹងរំលឹកគ្នាម្ដងមួយម្ដងមួយហើយយើងមិនអាចរំលឹកហួសពីអ្វីដែលមាននៅក្នុងផាសតាងបានទេគឺត្រឹមអ្វីដែលផាសតាងមានដែលជាបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាមហាហ្សាវ៉ាសលឡោះនប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីអ៊ិចម៉ាអ៊ីនសាឡាមូអាឡៃគុមរ៉ាហ្មាតុលឡោហ៊តាអាឡាវ៉ាបារកាតុហ alhamdulillah មានអីជាសំណួរអីដែរ
Alhamdulillah.